មនុស្សទូទៅយល់ច្រឡំថាបើពួកគេមានដីមួយដុំហើយពួកគេចង់សង់ផ្ទះឬអគារណាមួយលើដីនោះពួកគេចង់សង់កម្ពស់ប្រមាណជាន់ក៏បានកុំឲ្យតែអគារនោះផុតចេញពីព្រំដីប៉ុន្តែជាក់ស្ដែងគឺមិនត្រឹមត្រូវនោះទេច្បាប់បានកំណត់យ៉ាងច្បាស់អំពីកម្រិតនៃកម្ពស់អគារសមាមាត្រទៅនឹងទំហំដីពិសេសនៅក្នុងទីក្រុងមកស្វែងយល់អំពីសមាមាត្ររវាងកម្ពស់អគារនិងទំហំដីទាំងអស់គ្នាសហការឧបត្ថម្ភដោយ K-Rock ក្បឿងខ្មែរស្រកាលេង The Elise ទីតាំងដ៏ល្អឥតខ្ចោះបំផុត Intelligent Solution ជាភ្នាក់ងារនាំចូលសម្ភារៈសំណង់គ្រប់ប្រភេទពីតៃវ៉ាន់តាមច្បាប់ស្តីពីនគរូបនីយកម្មរាជធានីទីក្រុងនិងទីប្រជុំជនបានកំណត់សមាមាត្រកម្រិតនៃកម្ពស់អគារនិងទំហំដីដូចខាងក្រោម 1. តំបន់លំនៅឋានមានកម្ពស់ទាបសម្រាប់លំនៅឋានដែលចេញពីគ្នាដូចជាភូមិគ្រឹះឬពាក់កណ្ដាលភូមិគ្រឹះដីត្រូវមានទំហំយ៉ាងតិច10ម៉ែត្រគុណនឹង20ម៉ែត្រសម្រាប់លំនៅឋានជាប់គ្នាដូចជាផ្ទះល្វែងឬផ្ទះជាប់គ្នាត្រូវមានដីទំហំយ៉ាងតិច4ម៉ែត្រគុណនឹង15ម៉ែត្រ 2. តំបន់លំនៅឋានមានកម្ពស់មធ្យមសម្រាប់អគារកម្ពស់ពី3ជាន់ដល់8ជាន់ត្រូវមានដីយ៉ាងតិច15ម៉ែត្រគុណនឹង25ម៉ែត្រសម្រាប់អគារកម្ពស់ពី9ជាន់ដល់11ជាន់ទំហំដីត្រូវមានយ៉ាងតិច20ម៉ែត្រគុណនឹង30ម៉ែត្រ 3. ទំហំលំនៅឋានមានកម្ពស់ខ្ពស់សម្រាប់អគារមានកម្ពស់ចាប់ពី12ជាន់ដល់18ជាន់ដីត្រូវមានទំហំយ៉ាងហោច150ម៉ែត្រការ៉េឡើងទៅសម្រាប់អគារដែលមានកម្ពស់ចាប់ពី19ជាន់ឡើងទៅទំហំដីតម្រូវឲ្យមានទំហំចាប់ពី3000ម៉ែត្រការ៉េឡើងទៅយ៉ាងណាមិញចំពោះសំណង់ដែលសាងសង់មុនខែមេសាឆ្នាំ2015ទោះជាមិនត្រឹមត្រូវតាមការកំណត់នេះក្តីក៏មិនខុសច្បាប់ដែរព្រោះអនុក្រឹត្យមិនអនុវត្តថយក្រោយនោះទេដោយឡែកដីដែលស្ថិតនៅក្រោមតំបន់ទាំង3ខាងលើនឹងត្រូវគ្រប់គ្រងដោយប្លង់គោលអភិវឌ្ឍដីនៃតំបន់នោះរៀងៗខ្លួនឬអាស្រ័យទៅលើអាជ្ញាធរសុរិយោដីក្នុងតំបន់លើពីនេះដីក្នុងរាជធានីទីក្រុងនិងទីប្រជុំជនខ្លះក៏ត្រូវកំណត់ដោយច្បាប់ផ្សេងផងដែរអាស្រ័យលើតំបន់យ៉ាងវិញទៀតដីដែលស្ថិតក្នុងតំបន់ពាណិជ្ជកម្មឧស្សាហកម្មនិងកសិកម្មក៏ត្រូវកំណត់តាមរយៈបទបញ្ញត្តិដោយឡែកផងដែរដូច្នេះម្ចាស់ដីត្រូវពិនិត្យនិងសាកសួរអាជ្ញាធរសុរិយោដីឲ្យបានជាក់លាក់មុននឹងសង់អគារសំខាន់បំផុតគឺត្រូវដាក់ពាក្យសុំលិខិតអនុញ្ញាតសាងសង់ក្នុងករណីសំណង់តម្រូវឲ្យមានលិខិតអនុញ្ញាតសាងសង់